เจ้าmình tập hành là cái đấy và bộ trương làm bây trà tìa cặp ba trà cặp đai rồi
cha em đu bái à đu bái nắng à ngày nay nhom nhắm bài rất là cho mui nẹt là bay và bong bí thi ăn mạc rá bá hay bong khăn đấy bong bị lá tê và bá con pa pan bay con pạ pan bay và còn mình mua pi và màn với cột ngò chinh tập tới giờ về tuần đấy nhá nục khăn vô sạch chứ và bong bí thi một con có đằng nhanh như nè kiaกับปลาชากได้ในจนบอดบาช่างเหมือนเต้นยำนั่นน่ะดักน้ำมาพวกนี้ตายป่ะยำนั่งลุกสักการะเกินบ่ายสักมาตะไคร้อังเลเฮา water fish ตะไคร้ก็กง water fish grandpa Highland ตะไคร้ก็กงมองว่าจะขายฟันมันเกินมันโง่ใช่ไหมโง่ขึ้นมันสวยnhóm chơi nhám bằng chui tập cả môn người ta dừng club tới cháo là hai cái là cái chụp tới cháoคนยังสบายนะดีเอาเนี่ยมือเคลียนมองตามปัจเจตนาเจ้าเนี่ยมือเคลียนมองบ้านเคยให้ช่วย subscribe ให้ช่วยแชร์บอกคนช่วยจัดวิดีโอพวกnhómส่งngười taช่วยแชร์ให้ subscribe ให้คอมเมนต์ให้บัจจองไอ้พวกnhómเธอวิดีโอเราตีเซ็งเป็นดังเทียบช่วยแบบน้องคอมเมนต์ฟัง if you like our videos you can share comment or tell your friends to subscribe to our channels and if you want any other videos if you like us to do so please tell us in the comment section below okay thank you very much please enjoy lunch with us yeah come on chết rồi vậy thuyền về khỏi đứa today is a great day thì mình bị quay ấy năm ớt bong bí thi ăn mạc ra và thế này có một bí thi ăn mạc ra bong thì we have been friends for a long time
with me and Seyha and Food and Bong Vilate. Each channel is Compact 88. We're here today at Krasang Bundam restaurant, a country restaurant by a fishing pond here. បាទ It's a beautiful place, surrounded by green field, palm tree, natures nature, yes pagoda with sound effect of birds and baby frog. And, ត្រង់នឹងស្រះ frog in the pond. and It's a three beautiful sad place. This art of the now. enjoy our food with us. Life is short, so spend life in a good way. Be a good people, a good person, and do something good for our society. One thing I want to say is, if you love to travel like us, you love to visit beautiful place like us, don't throw trash. I mean, trash means something you bring with you, like plastic bag or something that is not good for our environment. Please, if you bring it back after eating. Don't keep it somewhere you bring it, because place is good for view, like for photograph. It's not place for garbage. So please keep our society clean and tidy and beautiful. If you like your country, please make sure that you don't throw the rubbish anywhere. Okay, let's eat again. This is duck feet. I like duck feet very much, but they cook the duck feet today is not so soft. It's hard, but I like it very much, so I try again. Very nice. Very yummy. បាទយ៉ាំនេះ បាទហើយខ្ញុំអានេះខ្ញុំសូមនិយាយនេះមិញទោសខ្ញុំជម្រាបសួរដល់អ្នកទស្សនាទាំងអស់គ្នាបាទខ្ញុំអត់សូវប្រកែកនិយាយអង់គ្លេសដូចពួកគាត់ទេខ្ញុំនិយាយខ្មែរបាទបើសិនជាពេញចិត្តនឹងវីដេអូរបស់ពួកខ្ញុំសូមជួយ like ហើយ comment ផងបាទអង់គ្លេសពួកយើងក៏ប្រកែកដែរក៏ប៉ុន្តែគាត់ចង់ឲ្យអ្នកដែលមិននិយាយភាសាខ្មែរស្ដាប់បានមានចេតនាអីចង់ធ្វើឲ្យមានការធ្វើទាល់របស់អ្នកមើលទេក៏ប៉ុន្តែជួនកាលយើងខ្វះការសរសេរការបញ្យល់នៅក្នុងវីដេអូយើងខំព្យាយាមនិយាយភាសាអង់គ្លេសទៅបីភាសាអង់គ្លេសយើងមិនល្អក៏ដោយយើងព្យាយាមឲ្យអ្នកទៅយល់ពីប្រវត្តិរបស់យើងខ្លះមួយចំនួនសូមអរគុណ បាទ ខ្ញុំសូមបន្ថែមបន្តិចគឺយើងទាំងអស់គ្នាគ្រាន់តែចង់ចែកចម្លែកបទពិសោធន៍ហើយនឹងភាពស្រស់ស្អាតរបស់ប្រទេសកម្ពុជាយើងទៅកាន់ពិភពលោកអញ្ចឹងជាងកាលយើងធ្វើអ្វីខ្លះដូចវាមិន general ខ្លះហើយវាចង់និយាយថាវាធ្វើទៅវាពីស្រុកខ្មែរប៉ុន្តែយើងចង់ចែកចម្លែកទៅកាន់ជាជនទូទាំងពិភពលោកហើយជាងកាលមានទស្សនិកជនយើងខ្លះគាត់ថាមិនក៏មិនទៅសេអក្សរខ្មែរបានច្រើនតែពិតទៅយើងចង់សេអក្សរខ្មែរដែរប៉ុន្តែដោយសារយើងចង់ផ្សព្វផ្សាយពីប្រទេសខ្មែរយើងទៅកាន់ពិភពលោកអញ្ចឹងយើងត្រូវការភាសាអន្តរជាតិមួយដើម្បីឲ្យអ្នកទាំងអស់គ្នាអាចមើលបានទាំងអស់គ្នាអញ្ចឹងពួកយើងនិយាយខ្មែរហើយអញ្ចឹងយើងត្រូវការមានអក្សរខ្លះដូចជាអក្សរអង់គ្លេសឬក៏អក្សរអីដែលអន្តរជាតិទូទាំងពិភពលោកគេអាចមើលបានអញ្ចឹងយើងគាត់ទៅជាជំនួយដើម្បីគេយល់ស្រុកខ្មែរយើងវាមិនបើយើងនិយាយខ្មែរយើងដាក់អក្សរខ្មែរទៀតជាងកៅយើងមើលបានស្រុកខ្មែរអញ្ចឹងយើងអត់វីដេអូវាអត់ទូលំទូលាយហើយគេអ្នកពិភពលោកក៏មិនបានសូវស្គាល់យើងហើយគេមិនគឺក៏គេមើលមិនយល់អញ្ចឹងសំទោសផងជាងកៅការធ្វើទៅវាមិនបានពេញចិត្តរបស់អ្នកទាំងអស់គ្នា 100% តែយើងនឹងព្យាយាមធ្វើអ្វីដែលឲ្យជាលក្ខណៈខ្មែរឲ្យគេបានមើលហើយឲ្យគេស្គាល់ពីប្រពៃណីការរស់នៅការហូបចុកនិងសម្ភារបំលែងស្រុកខ្មែរវប្បធម៌ខ្មែរយើងដែរបាទយើងគួរតែឲ្យគេធ្វើគេស្គាល់អំពីស្រុកយើងតែស្រុកខ្មែរគេស្គាល់តិចតួចឥឡូវនេះគេស្គាល់ច្រើនភាសាវីដេអូពួកខ្មែរបានធ្វើច្រើនបាទ ចឹងពួកខ្ញុំខកបៃតងចំពោះប្រជាជនខ្មែរយើងស្រឡាញ់ភាសាខ្មែរយើងស្រឡាញ់ជនជាតិខ្មែរហើយដូច្នេះហើយពួកយើងខំព្យាយាមធ្វើវីដេអូឲ្យបានពិភពលោកស្គាល់ អ
ចឹងបើសិនជាពួកខ្ញុំជិះជាភាសាអង់គ្លេសក្នុងចំណងជើងភាសាពួកខ្ញុំចង់បង្ហាញពិភពលោកឲ្យស្គាល់ពីសម្រាប់ពធខ្មែរអំពីម្ហូបខ្មែរដ៏ឆ្ងាញ់ឆ្ងាញ់អំពីតំបន់ទេសចរអំពីតំបន់ផ្សាររបៀបខ្មែររស់នៅបាទអញ្ចឹងយើងសង្ឃឹមថាបងប្អូនទាំងអស់នឹងយល់អធិស្ឋានចំពោះការសរសេរជាភាសាអង់គ្លេសសម្រាប់ពួកយើងនៅក្នុងវីដេអូរបស់ពួកយើងហើយបើសិនជាអ្នកឆ្លាញ់វីដេអូនៅក្នុង channel នេះ Seyha and Foodie សូមមេត្តាជួយ subscribe ហើយជួយ share and comment ហើយប្រាប់មើលមិត្តភ័ក្តិរបស់អ្នកឲ្យជួយ subscribe ហើយចែករំលែកអំពីចំណេះដឹងអំពីតំបន់ទេសចរអំពីផ្សារអំពីអ្វីក៏ដោយឲ្យតែយើងនឹកឃើញថាយើងសមស្របមិនខុសច្បាប់មិនប្រឆាំងមិនទើសទាល់សម្រាប់ពេលនោះជាទូទៅយើងនឹងផ្សាយជាបន្តទៅទៀតអរគុណច្រើនដល់មកញ៉ាំទៀតហើយពួកយើងសុំបន្តិចទៀតបាទកុំភ្លេចមិនមែនតែ channel ខ្ញុំទេបាទជួយ subscribe channel គាត់ផងបង BT and មករាបាទហើយបងខនប៉ាក់88បាទអូខេបាទអរគុណជំរាបលាទាំងអស់គ្នាជំរាបលាសុខសប្បាយសប្បាយដូច្នេះហើយទៀតអូខេសប្បាយចុះ